Ôi siêu đó. Trái thọ rụt chung kia muối. Không chung kia muối. Đi mà căn này nè. Thọ tại anh có thọ phiếu. Tại anh là mũi phiếu. Sao thế mày? Anh chứ? Ok, hay. Chỉ biết xem là lạnh đá ở phần để xem sản cái phần bò xô hay những đồ bò lười và em mình có bò xô đây này thôi nhé và ok lấy những người tới khăn học tầm mơ nhiều cột cầm bông tai thọ đục lên bạn ôi sao ta yes ok ui ban một câu tiếp đây ây da còn trên mà lên còn chỉ mau lên là đằng đai này bà ôi sạch khăn chỉ phải xây ban mà lên là tin hay cứ mẹ nó thả trắng clip từ bánh sả và kim lý trình ban đã khăng mà đôi gari bạn nơi cái này nơi tí ní cái tha rom mì than ăn đông snai bạn nơi đã đám bạn place ăn cái nhảy có khơi trong thọt ruột tem đòn bạn ngày nay cắt xịt ó bạn admin miền sài và tem đòn bạn rồi đòn lang một đòn khang lớn ní cứ sài và chlong từ đó want to go អូលោកគ្រូសេរីមកថតរូបស្អាតណាស់ឃើញថតប៉ិនថតមែនទែនបាទម៉ានអ្នក4នាក់បាទ4នាក់ជាមួយនឹងនេះគ្រប់លោកគ្រូមកកាលពីដូចជាអាទិត្យថ្ងៃទីម៉ាននេះថ្មីហ្នឹងឯងលោកគ្រូថតស្អាតណាស់បាទស្អាតណាស់ទេសភាពបាទអូខេចង់មកលេងទេបាទពេលស្មៅពណ៌ខៀវអូខេនៅទីនោះគឺរមណីយដ្ឋានដូចគ្នាដែរបាទនៅខាងដាក់ដាំឃើញផ្សែងអញ្ចឹងមិនមែនស្វាដាំបាយទេណានៅក្នុងភ្នំនៅក្នុងព្រៃអូខេយើងមកមើលកន្លែងផ្លូវនេះវិញនេះបាទអូយស្អាតណាស់ខែ8ស្អាតខ្លាំងយេអូខេអូននឹងឲ្យខែ8កាន់តែស្អាតខែ6ខែ7ខែ8បាទខ្ញុំមិនដែរបានទៅទេអេដមីនអើយអូយកូនធីអូនគួរតែបានចំណាយពេលបាទ
មួយយប់ពីរថ្ងៃអីចឹងទៅថ្ងៃសៅរ៍អាទិត្យទៅបាទសម្រាប់ពីការងារយើងអាចឆ្លៀតពេលមកលេងនៅខាងខេត្តមណ្ឌលគិរីនេះបានបាទអូយអត់តែ28 29រៀលឯនេះបាទតែយល់អស់យកកញ្ចប់48វិញមានអាហារញ៉ាំឆ្ងាញ់បាទកន្លែងដើរលេងស្ថានភាពគេងមើលសេតមកចាប់កម្មវិធីបាទទេសភាពស្អាតខ្លាំងអញ្ចឹងនឹកឃើញតែគេចង់នឹកឃើញតែគេមុនគេដែរបាទតែចង់មកថតកាន់ដៃជាមួយម្នាក់អស់ម៉ានបងរចនាណារច្ឆាណាឌីអូខេអូននៅមានបាទ48រៀលទេណាបាទបងមកនៅក្នុងថ្ងៃទី18 19ណាយើងមកទៀតហើយរមណីយដ្ឋានអណ្ដូងស្នេហ៍អូខេឥឡូវយើងមកមើលទស្សនានៅផ្លូវមកកាន់រមណីយដ្ឋានអណ្ដូងស្នេហ៍វិញណាបាទថាស្អាតខ្លាំងប៉ុណ្ណាវ៉ាវអូយទេសភាពស្រស់ស្រាយបាទអូខេឥឡូវយើងមកមើលកន្លែងពីជ្រុងខាងនេះវិញនេះបាទឥឡូវភ្ញៀវទេសចរកំពុងតែធ្វើដំណើរចុះទៅវិញនៅតាមជំរាលភ្នំបាទអញ្ចឹងយើងធ្វើដំណើរឡើងមកលេងនៅលើរមណីយដ្ឋាននេះគឺมันចំណាយពេលយូរទេបាទប្រហែលជាខ្ទង់200 300ម៉ែត្រទេនេះបាទអេដមីនគិតថាផ្លូវស្រួលបាទកប់ហើយ18 19ណៃយូស្អាតណាស់ចង់ទៅចាបាទអរគុណច្រឡំចាចង់ទៅណាបងម្នាក់ឯងទៅបានអត់អូខេអូនបានសមល KH អូអាទិត្យនេះបងមក90នាក់ស្រីៗគាត់អញ្ជើញមកម្នាក់ឯងក៏ច្រើនដែរណាបងរៀបចំឲ្យគាត់គេងនៅហ្នឹងស្រីៗតាមស្រីៗប្រុសៗតាមប្រុសៗបាទបន្ទប់ស្ថាគី1 2នាក់បាទអត់គេងផ្ទះសំណាក់ទេបាទអូខេឥឡូវទស្សនាបន្តិចទៀតបាទមុននឹង admin ត្រឡប់ទៅវិញអូខេនេះគឺជាទិដ្ឋភាពផ្ទាល់តែម្ដងនៅរមណីយដ្ឋានអណ្ដូងស្នេហ៍បាទស្អាតទេបាទអូយស្រស់ស្រាយមែនទែនបាទហេអូយកាន់តែអត់ចង់ឃ្លាតសោះបាទតែដោយសារតែពេលវេលាយើងមានកំណត់បាទអញ្ចឹងបន្ទាប់ពីភ្ញៀវគាត់ធ្វើការថតរូបលេងកំសាន្តនៅទីនេះហើយយើងនៅបន្តដំណើរទៅកាន់រមណីយដ្ឋាន2ទៀតបាទដែលនៅជិតគ្នាទី1គឺរមណីយដ្ឋានសមុទ្រឈើនិងរមណីយដ្ឋានភ្នំដោះក្រមុំបាទតែមើលថ្ងៃលិចនៅនឹងតែម្ដងអូយស្អាតខ្លាំងVivo ហើយឆ្លើយចាអូយបងអូយគាត់តែអត់មានឆ្លើយចាស់បន្តិចសោះអូខេស្អាតខ្លាំងបាទស្រស់ស្រាយនេះមើលស្មៅនៅក្នុងខែហ្នឹងបាទនៅក្នុងខែហ្នឹងទៅពីទឹកមុនស្អាតមែនអូខេបាទកូនសានអរគុណច្រើនបាទអូយខែនេះថតពីជ្រុងណាក៏ស្អាតដែរបាទមណ្ឌលគិរីបាទឃើញទេបាទមើលផ្លូវអូយដូចនៅអឺរ៉ុបដូចនៅស្វីស័រឡែនអូខេបាទអញ្ចឹងប៉ុណ្ណឹងសិនណាបាទអរគុណច្រើនសម្រាប់ការចូលទស្សនារបស់ fan ក៏ដូចជាមិត្តភ័ក្តិទាំងអស់គ្នាបាទនៅក្នុង pack នៅពេលនេះមាននឹងនាំអារម្មណ៍ពុកម៉ែបងប្អូនអរគ្នាទៅកំសាន្តនៅរមណីយដ្ឋានមួយទៀតគឺភ្នំដោះក្រមុំនិងសមុទ្រឈើបាទមុននឹងយើងធ្វើការ check in ចូលនៅក្នុងសន្តាគារបន្ទាប់មកយើងធ្វើការមុជទឹកសម្លៀកផ្លាស់សម្លៀកបំពាក់អីហើយឲ្យស្អាតបន្ទាប់មកទៅញ៉ាំអាហារពេលល្ងាចតែម្ដងជាមួយមុខម្ហូបដ៏ឆ្ងាញ់មាន 4-5 មុខនៅរមណីយដ្ឋាននៅពុញ្ញដ្ឋានមណ្ឌលគិរីបាទដែលបានរៀបចំហើយសម្រាប់ភ្ញៀវទេសចរសម្រាប់ថ្ងៃនេះ
យើងមកចំនួន2ឡានបាទហើយអធិស្ឋានផងដែរបាទadmin រៀងស្អកកបន្តិចបាទចឹងការអត្ថាធិប្បាយអត់សូវជានេះហ្មងទេដោយសាររៀងសុខភាពអត់សូវល្អបាទរានហើយជួបជាមួយកាសធានចង្កាត្រជាក់អីចឹងណា